សូមអនុញ្ញាតគោរពនឹងជំរាបសួរបាទពុកម៉ែបងប្អូនគ្នាបាទចូលមកកាន់ Channel PDLN មួយថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតហើយបាទមកឲ្យចែកចម្លែកដល់ពុកម៉ែបងប្អូនគ្នាបាទមិនថាបរិសុទ្ធនារីទេបាទគឺយើងអាចប្រើបានពីរនាក់បាទសម្រាប់នារីគាត់ចង់បានដើមទ្រូងរបស់គាត់ធំបាទកុំភ្លេចនៅរូបមន្តនេះបាទគឺយើងធ្វើលាបទៅហើយសម្រាប់បងប្អូនបរិសុទ្ធបាទគាត់ចង់បានលឹងរបស់គាត់បាទធំវែងលូតលាស់លឿនបាទក៏កុំភ្លេចនៅរូបមន្តមួយនេះដែរបាទអញ្ចឹងវាពិសេសមែនទែនបាទយើងអាចប្រើបានទាំងពីរនាក់អញ្ចឹងសម្រាប់រូបមន្តវាបាទគឺមានថ្នាំដុសធ្មេញ Colgate បាទ spray ទឹកសហ្នឹងបាទមកកំប៉ុងមកហើយនឹងក្រូចឆ្មាហើយជីជុំក្រោយបាទគឺបាទប្រេងអូលីវបន្តិចមកបាទអញ្ចឹងពុកម៉ែបងប្អូនគ្នាបាទយើងទៅមើលពីរបៀបធ្វើរូបមន្តនេះទាំងអស់គ្នាបាទអញ្ចឹងឥឡូវគឺយើងដាក់ថ្នាំដុសធ្មេញចូលទៅបាទថ្នាំដុសធ្មេញគឺយើងដាក់មកល្មមទៅហើយនឹងបាទយើងចិត្តក្រូចឆ្មាដាក់មួយចំណិតមកបាទយើងចឹងយើងច្បាច់ក្រូចឆ្មាចូលទៅបាទអញ្ចឹងឥឡូវបន្ទាប់ពីយើងបានច្បាច់ក្រូចឆ្មារួចហើយបាទយើងបាទដាក់ប្រេងអូលីវចូលបន្តិចទៅបាទយើងដាក់មួយសាព្រាហ្នឹងទៅបាទអញ្ចឹងបន្ទាប់ពីយើងដាក់ប្រេងហើយបាទយើងបាទកោសវាមកបាទយើងដាក់ចំនួន5ស្លាបព្រាបាយបាទហើយយើងកូរវាមកបើយើងកូរឲ្យបែកជាមួយនឹងថ្នាំដុសធ្មេញហ្នឹងទៅអញ្ចឹងគឺយើងអាចយកលាបលើបាទដើមទ្រូងឬក៏ប្រដាប់ភេទរបស់បុរសបានហើយបាទអញ្ចឹងគឺយើងបាទជាលក់ដៃយើងអញ្ចឹងមកបាទយើងលាបលើប្រដាប់ភេទឬក៏ដើមទ្រូងយើងអញ្ចឹងមកបាទយើងលាបហើយយើងលូចវាបន្តិចទៅពុកម៉ែបងប្អូនគ្នាបាទហើយយើងទុកវារយៈពេល10នាទីឬក៏15នាទីទៅបាទចាំយើងលាងសម្អាតចេញអញ្ចឹងយើងធ្វើម្ដងនេះគឺយើងអាចលាបបាន3ដងបាទសម្រាប់ពុកម៉ែបងប្អូនគ្នាបាទមុនពេលបាទចូលមួយទឹកហ្នឹងគឺយើងអាចធ្វើលាបទៅហើយក្នុងបាទមួយសប្តាហ៍យើងធ្វើឲ្យបាន2ទៅ3ដងបាទអញ្ចឹងរយៈពេលតែ2ទៅ3សប្តាហ៍ទេបាទយើងនឹងឃើញដើមទ្រូងឬក៏ប្រដាប់ភេទរបស់យើងហ្នឹងគឺថារីកធំជាងមុនទ្វេដងបាទអញ្ចឹងរូបមន្តរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទកុំភ្លេចជួយជាវនៅ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីបាទជាបន្តទៅទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា